ទេសនិកជនជាទីមេត្រីជាបន្តយើងនឹងមកចាប់អារម្មណ៍ពីបទវិភាគអន្តរជាតិវិញម្ដងពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនដោយក្រុមអ្នកជំនាញជាច្រើនបានបង្ហាញនូវក្តីព្រួយបារម្ភរបស់ពួកគេជុំវិញនឹងការធ្លាក់ចុះយ៉ាងដុនដាបនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនដោយពួកគេបានមើលឃើញថានាពេលបច្ចុប្បន្ននេះមហាអំណាចទាំងពីរកំពុងប្រឆាំងដណ្ដើមឥទ្ធិពលគ្នាជាជាងធ្វើកិច្ចសហប្រតិបត្តិការតែទោះជាយ៉ាងណាក៏ដោយប្រធានាធិបតីអាមេរិកលោកโจ Biden ធ្លាប់បានលើកឡើងជាច្រើនលើករួចមកហើយថាសហរដ្ឋអាមេរិកមិនមានចេតនាបង្កសង្គ្រាមត្រជាក់ណាមួយនោះឡើយតែការលើកឡើងនេះហាក់ដូចជាមិនឆ្លោះបញ្ចាំងពីធាតុពិតនៃទំនាក់ទំនងរវាងអាមេរិកនិងចិនតទៅសោះតាមពិតទៅសង្គ្រាមត្រជាក់នាយកសម័យថ្មីរវាងអាមេរិកនិងចិនបាននឹងកំពុងចាប់ផ្ដើមរួចទៅហើយតែសំណួរមួយដ៏សំខាន់ដែលត្រូវបានគេសួរនៅពេលនេះគឺថាតើសហរដ្ឋអាមេរិកអាចទប់ស្កាត់កុំឲ្យចិនប្រែក្លាយសង្គ្រាមត្រជាក់ទៅជាសង្គ្រាមក្តៅបានដែរឬក៏យ៉ាងណាតើសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងចិនអាចចាប់ផ្ដើមបានដោយរបៀបណានៅពេលនេះដើម្បីបានជ្រាបកាន់តែច្បាស់អំពីបទវិភាគអន្តរជាតិមួយនេះជាបន្តសូមលោកអ្នកនាងសន្តាប់នៅខ្លឹមសារទាំងស្រុងដូចតទៅប្រធានាធិបតីចិនលោកស៊ីជីនពីងកាលពីខែកក្កដាឆ្នាំ2021បានប្រកាសជាសាធារណៈថាអ្នកដែលរៀបរៀងការអភិវឌ្ឍទៅមុខរបស់ចិនប្រៀបបានដូចជាពួកគេយកពងមាន់ទៅជល់នឹងមហាកំពែងដាច់ថែបដ៏រឹងមាំមួយកងទ័ពជើងទឹកនៃកងទ័ពរំដោះប្រជាជនចិនហៅកាត់ថា PLA បាននឹងកំពុងបង្កើនការផលិតនាវាចម្បាំងក្នុងចំនួនដ៏ច្រើនមិនធ្លាប់មានចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2មកក្នុងបរិបទដែលក្រុមមន្ត្រីមន្ទីរបញ្ចកោណនៃក្រសួងការបរទេសអាមេរិកបានព្រមានថាចិនអាចនឹងបំផ្ទុះសង្គ្រាមនៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ឬតំបន់ភូមិសាស្ត្រនយោបាយដ៏ក្តៅគគុកដទៃទៀតនៅពេលណាមួយក្នុងទសវត្សរ៍នេះក្រុមអ្នកវិភាគនិងមន្ត្រីក្នុងទីក្រុងវ៉ាស៊ីនតោនក៏បានបង្ហាញក្តីព្រួយបារម្ភផងដែរពីការធ្លាក់ចុះដុនដាបនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនដោយពួកគេមើលឃើញថាមហាអំណាចទាំងពីរកំពុងប្រជែងដណ្ដើមឥទ្ធិពលគ្នាជាជាងធ្វើកិច្ចសហប្រតិបត្តិការយ៉ាងណាក៏ដោយប្រធានាធិបតីអាមេរិកលោកโจ Biden ធ្លាប់បានអះអាងជាច្រើនលើកមកហើយថាសហរដ្ឋអាមេរិកមិនមានចេតនាបង្កសង្គ្រាមត្រជាក់ថ្មីណាមួយនោះទេតែការលើកឡើងនេះហាក់ដូចជាមិនឆ្លុះបញ្ចាំងពីធាតុពិតនៃទំនាក់ទំនងអាមេរិកចិនតតែសោះតាមពិតទៅសង្គ្រាមត្រជាក់នាយុគសម័យថ្មីរវាងអាមេរិកនិងចិនបាននឹងកំពុងចាប់ផ្ដើមរួចទៅហើយតែសំណួរមួយដ៏សំខាន់ដែលគេត្រូវចោទសួរនៅពេលនេះនោះគឺថាតើសហរដ្ឋអាមេរិកអាចកំញាញ់ឬទប់ស្កាត់កុំឲ្យចិនប្រែក្លាយសង្គ្រាមត្រជាក់ទៅជាសង្គ្រាមក្តៅបានដែរឬក៏យ៉ាងណាចិនមានមហិច្ឆតាចង់ក្លាយជាកំពូលមហាអំណាចនៅក្នុងតំបន់អាស៊ីមុននឹងចាប់យកតំណែងជាកំពូលមហាអំណាចពិភពលោកជំនួសអាមេរិកដើម្បីរារាំងមហិច្ឆតារបស់ចិនសហរដ្ឋអាមេរិករួមទាំងសម្ព័ន្ធមិត្តរបស់ខ្លួនបានឡោមព័ទ្ធចិនស្ទើរតែគ្រប់ទិសនៅក្រោមយុទ្ធសាស្ត្រ Indo-Pacific របស់លោកโจ Biden ការឡោមព័ទ្ធបែបនេះបានធ្វើឲ្យគេនឹកឃើញសេណារីយ៉ូពីអតីតកាលដែលអូសចិនឲ្យប្រឡូកក្នុងសង្គ្រាមនៅក្នុងប្រវត្តិសាស្ត្រចាប់តាំងពីការបង្កើតសាធារណរដ្ឋប្រជាមានិតចិនហៅកាត់ថា POC កាលពីឆ្នាំ1949មកបានបង្ហាញយ៉ាងច្បាស់ថានៅពេលប្រឈមមុខនឹងការគំរាមកំហែងកាន់តែខ្លាំងដល់ផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនទីក្រុងប៉េកាំងមិនអង្គុយរងចាំការវាយប្រហារពីសត្រូវនោះទេដោយពួកគេតែងតែបើកការវាយប្រហារជាមុនមិនឲ្យសត្រូវត្រៀមខ្លួនក្រុមអ្នកវិភាគជាច្រើនបានយល់ស្របដូចគ្នាថាចិនតែងតែប្រើប្រាស់កម្លាំងយោធាមិនមែននៅពេលចិនមានទំនុកចិត្តខ្ពស់លើខ្លួនឯងនិងអនាគតឡើយប៉ុន្តែគឺនៅពេលដែលចិនយល់ថាសត្រូវកាន់តែចូលមកគៀកឬអាចនឹងត្រូវបានឡោមព័ទ្ធពីសត្រូវឬក៏អាចដល់ថ្នាក់បាត់បង់ទឹកដីហើយមិនថាតែកំពូលមហាអំណាចដូចជាសហរដ្ឋអាមេរិកក៏ចិនមិនធ្លាប់ប្រយុទ្ធជាមួយដែរតួយ៉ាងដូចជានៅក្នុងសង្គ្រាមកូរ៉េឆ្នាំ1950ដល់ឆ្នាំ1953ចិនបានពលីជីវិតកងទ័ពជិត1លាននាក់ដើម្បីការពារកូរ៉េខាងជើងដែលមិនបានជាប់សាច់ឈាមអ្វីនឹងខ្លួនហើយសូម្បីតែសាធារណមតិទូទៅនាសម័យនោះក៏មិនជឿថាចិនហ៊ានធ្វើសង្គ្រាមជាមួយអាមេរិកដែលមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃនោះដែរនៅត្រង់ចំណុចនេះគឺនិយាយដល់
ផលប្រយោជន៍ភូមិសាស្ត្រនយោបាយសម្រាប់អតីតថ្នាក់ដឹកនាំចិនដូចជាលោកម៉ៅសេទុងក៏បានខាងជើងប្រៀបបានដូចជាត្រណប់ការពារដល់សំខាន់មិនអាចខ្វះបានរបស់ចិនពលគឺប្រសិនបើកូរ៉េខាងជើងធ្លាក់ចូលទៅក្រោមការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកនោះកងទ័ពអាមេរិកនឹងមានវត្តមាននៅលើទឹកដីកូរ៉េខាងជើងដែលស្ថិតនៅក្បែររបងប្រទេសចិនហើយទៅថ្ងៃក្រោយគឺចិនខ្លួនឯងនឹងត្រូវប្រឈមមុខនឹងការឈ្លានពានពីអាមេរិក ទស្សនវិស័យបែបនេះនៅតែដិតជាប់នៅក្នុងផ្នត់គំនិតថ្នាក់ដឹកនាំចិនសពថ្ងៃរួមទាំងលោកស៊ីជីនពីងដែលចាត់ទុកថាការធ្វើអន្តរាគមន៍យោធាជួយកូរ៉េខាងជើងជារឿងត្រឹមត្រូវនិងជាជ័យជំនះដែលចិនបានកំចាត់ចោលការគំរាមកំហែងពីបរទេសមកលើទឹកដីរបស់ខ្លួនក្នុងឆ្នាំ1960កងទ័ពចិនបានបើកការវាយប្រហារលើកងទ័ពឥណ្ឌាដោយសារតែកងទ័ពឥណ្ឌាសាងសង់ប៉ុស្តិ៍យាមកាម នៅលើទឹកដីដែលចិនទាមទារថាជាកម្មសិទ្ធិរបស់ខ្លួននៅតាមតំបន់ជួរភ្នំហិមាឡ័យហើយនៅចុងទសវត្សឆ្នាំ1970ចិនបានធ្វើសង្គ្រាមជាមួយវៀតណាមដែលហ៊ានទទួលឲ្យកងទ័ពសូវៀតឈរជើងនិងលុកលុយចូលកម្ពុជាដែលជាសម្ព័ន្ធមិត្តរបស់ចិនហើយការវាយប្រហារនេះធ្វើឡើងដោយសារអតីតមេដឹកនាំចិនដូចជាលោកតេងសៀវពីងនៅពេលនោះមានអារម្មណ៍ថាចិនត្រូវបានឡោមព័ទ្ធដែលនេះ អាចនឹងបង្កគ្រោះថ្នាក់ដល់ចិននៅឆ្នាំ1956និងពីឆ្នាំ1956ចិនបានបើកការវាយប្រហារដោយបាញ់កាំភ្លើងឬមីស៊ីលនៅក្បែរដែនទឹកកោះតៃវ៉ាន់ក្នុងគោលបំណងកំញើងកុំឲ្យតៃវ៉ាន់ភ្ជាប់ទំនាក់ទំនងជិតស្និទ្ធជាមួយសហរដ្ឋអាមេរិកឬក៏ប្រកាសឯករាជ្យផ្ដាច់ខ្លួនពីចិនមកទល់នឹងបច្ចុប្បន្នលំនាំនៃការវាយប្រហារលើសត្រូវជាមុនត្រូវបានគេមើលឃើញថា នៅតែមាននៅក្នុងផ្នែកកំណត់ថ្នាក់ដឹកនាំចិនបើទោះជាយោធាចិនមិនដែលប្រឡូកចូលក្នុងសង្គ្រាមធំៗចាប់តាំងពីឆ្នាំ1976មកក៏ដោយដោយមានប្រជាជនមួយចិច្ច3000លាននាក់និងមានទីផ្សារសេដ្ឋកិច្ចដ៏ធំចិនត្រូវបានគេមើលឃើញថាបានផ្ដោតជាសំខាន់លើអំណាចសេដ្ឋកិច្ចនិងពង្រីកឥទ្ធិពលនិងទទួលបានសម្បត្តិពីបណ្ដាប្រទេសដទៃរួមទាំងប្រទេសជាគូប្រជែង អង់គ្លេសបានប្រគល់ទីក្រុងហុងកុងឲ្យចិនកាលពីឆ្នាំ1976ប៉ុទុយហ្គាល់បានប្រគល់ទីក្រុងម៉ាកាវចិននៅឆ្នាំ1979ហើយសហរដ្ឋអាមេរិកសុខចិត្តបើកផ្លូវឲ្យចិនចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោក WTO មិនតែប៉ុណ្ណោះតាមរយៈអំណាចសេដ្ឋកិច្ចនេះដែរបណ្ដាប្រទេសជាច្រើនបានផ្សះផ្សាបញ្ហាចំនួនទឹកដីជាមួយចិនពីឆ្នាំ1991ដល់ឆ្នាំ 2019រីឯប្រទេសច្រើនជាង20ផ្សេងទៀតបានកាត់ផ្តាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់ដោយងាកមករកចិនវិញនេះជាយុទ្ធសាស្ត្រឈ្នះដោយមិនបាច់ច្បាំងនិងស្របទៅតាមទស្សនៈយល់ឃើញរបស់លោកតេងស៊ីពីងដែលបានបង្រៀនពាក្យមួយគ្រាដល់កូនចៅចិនជំនាន់ក្រោយនោះគឺលាក់បាំងសមត្ថភាពរបស់ខ្លួននិងរងចាំឱកាសល្អមកដល់ប៉ុន្តែគំនិតមួយនេះរបស់លោកតេងស៊ីពីងហាក់ដូចជាសាបរលាបបន្តិចម្ដងៗនៅក្រោមសម័យ ដឹកនាំរបស់លោកស៊ីជីនពីងដែលធ្លាប់បានបង្ហើបត្រង់ពីមហិច្ឆតាចង់ឲ្យចិនក្លាយជាកំពូលមហាអំណាចពិភពលោកម្យ៉ាងវិញទៀតស្របពេលសេដ្ឋកិច្ចចិនកំពុងជួបបញ្ហាជាពិសេសគឺការបាត់បង់កម្លាំងពលកម្មនៅក្នុងចំណោមប្រជាជនពេញកម្លាំងចំពោះមុខកំណើនប្រជាជនវ័យចំណាស់បានធ្វើឲ្យលោកស៊ីជីនពីងបោះជំហានទៅរកការអភិវឌ្ឍវិស័យយោធាឲ្យកាន់តែទំនើបដោយមិនអាចពឹងខ្លាំងពេកតែទៅលើអំណាចសេដ្ឋកិច្ច របស់ខ្លួនទៀតនោះទេពីឆ្នាំ2020ដល់ឆ្នាំ2033ចិនត្រូវបានគេព្យាករណ៍ថាអាចនឹងបាត់បង់កម្លាំងពលកម្មនៃមនុស្សពេញកម្លាំង 70លាននាក់ហើយប្រជាជនវ័យចំណាស់នឹងកើនឡើង130លាននាក់ក្នុងពេលបច្ចុប្បន្ននៅក្រោមយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិករបស់លោកជូបៃដិនចិនកំពុងស្ថិតនៅក្រោមឡោមព័ទ្ធស្ទើរតែជុំទិសពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តដោយក្នុងនោះជប៉ុនបានបង្កើនកញ្ចប់ថវិកាយោធាទ្វេដងតៃវ៉ាន់កាន់តែមានទំ
ាក់ទំនងល្អជាមួយអាមេរិកវៀតណាមនិងឥណ្ឌូនេស៊ីកំពុងពង្រឹងសមត្ថភាពកងទ័ពជើងទឹកនិងបង្កើនចំនួននាវាចម្បាំងរីឯអូស្ត្រាលីបារាំងអាល្លឺម៉ង់និងចក្រភពអង់គ្លេសសុទ្ធតែធ្លាប់បានបញ្ជូននាវាចម្បាំងទៅកាន់តំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកខណៈបកសម្ព័ន្ធប្រឆាំងចិនដូចជា Quad និង AUKUSលេចចេញជារុករៀងជាបន្តបន្ទាប់ដូច្នេះថាតើស្ថិតនៅក្រោមស្ថានភាពឡោមព័ទ្ធរបៀបនេះវាអាចនឹងធ្វើឲ្យចិនមានអារម្មណ៍ថាកំពុងមានគ្រោះថ្នាក់ឬត្រូវប្រើកម្លាំងយោធាដែរឬទេបើតាមក្រុមអ្នកជំនាញតំបន់ដែលអាចនឹងក្លាយជាសមរភូមិសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងចិនទៅថ្ងៃអនាគតដូចជាសមុទ្រចិនខាងត្បូងសមុទ្រចិនខាងកើតនិងជាពិសេសគឺកោះតៃវ៉ាន់តែម្ដងតៃវ៉ាន់ប្រធានាធិបតីចិនលោកស៊ីជីនពីងធ្លាប់បានលើកឡើងជារឿយៗថាចិននឹងបង្រួបបង្រួមជាតិជាមួយកោះតៃវ៉ាន់ដោយសន្តិវិធីប៉ុន្តែមជ្ឈបាយមួយនេះប្រហែលជាមិនអាចទៅរួចឡើយជាក់ស្ដែងការស្ទង់មតិមួយចេញផ្សាយកាលពីខែសីហាឆ្នាំ2021បានបង្ហាញថាប្រជាជនតៃវ៉ាន់ 68% យល់ថាខ្លួនឯងជាជនជាតិតៃវ៉ាន់មិនមែនជាជនជាតិចិននោះទេហើយច្រើនជាង 95% ចង់ឲ្យតៃវ៉ាន់រក្សាអធិបតេយ្យភាពដោយសពថ្ងៃម្ល៉េះហើយមើលទៅការបង្រួបបង្រួមកោះតៃវ៉ាន់មានតែធ្វើឡើងតាមកម្លាំងយោធាតែប៉ុណ្ណោះក្រុមអ្នកវិភាគជាច្រើនជឿជាក់ថាចិនមានសមត្ថភាពយោធាគ្រប់គ្រាន់ដោយសារតែមីស៊ីលចិនអាចបំផ្លាញប្រព័ន្ធការពារដែនអាកាសតៃវ៉ាន់និងមូលដ្ឋានទ័ពអាមេរិកនៅលើកោះអូគីណាវ៉ាប្រទេសជប៉ុនដើម្បីបើកផ្លូវឲ្យការឈ្លានពានទទួលបានជោគជ័យប៉ុន្តែតៃវ៉ាន់និងអាមេរិកក៏បានត្រៀមខ្លួនទុកជាមុនដែរប្រធានាធិបតីអាមេរិកលោកโจ ไบเดนកាលពីថ្ងៃទី22ខែតុលាកន្លងទៅនេះបានបញ្ជាក់ត្រង់ៗនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ CNN ថាសហរដ្ឋអាមេរិកនឹងលើកទ័ពចូលជួយកោះតៃវ៉ាន់ប្រសិនបើចិនប្រើកម្លាំងយោធាលើដែនកោះមួយនេះរដ្ឋបាលលោកไบเดนមានផែនការពង្រីកវត្តមានកងទ័ពអាមេរិកនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកឲ្យបានមុនទសវត្សឆ្នាំ2030ស្របពេលតៃវ៉ាន់ក៏កំពុងអភិវឌ្ឍសមត្ថភាពយោធារបស់ខ្លួនដែរក្នុងនោះរួមមានមីស៊ីលប្រឆាំងនាវាចម្បាំងនិងប្រព័ន្ធខែលការពារមីស៊ីលនេះមានន័យថាចិននឹងមានឱកាសល្អចាប់ពីពេលនេះតទៅរហូតដល់ចុងទសវត្សនេះព្រោះថាសមតុល្យយោធានឹងលំអៀងទៅរកចិនជាបណ្ដោះអាសន្ននៅអំឡុងទសវត្សឆ្នាំ2020ពលគឺនៅមុនឆ្នាំ2030ជាពេលដែលនាវាចម្បាំងនាវាមួយទឹកនិងយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកជាច្រើនត្រូវដាក់ឲ្យចូលនិវត្តន៍នេះគឺដូចគ្នាទៅនឹងការព្រមានរបស់រដ្ឋមន្ត្រីការពារជាតិតៃវ៉ាន់លោកឈូឃូឈីងដែលថាចិនអាចនឹងមានសមត្ថភាពគ្រប់គ្រាន់បើកប្រតិបត្តិការយោធាទ្រង់ទ្រាយធំវាយកកោះតៃវ៉ាន់នៅឆ្នាំ2025